លោកស្រីបណ្ឌិតចូលសិនបាយអនស្ថាបនិកមិត្តភាពមិត្តកាយរដ្ឋាភិបាលប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកលោកស្រីចម្ប៉ាកាអេម៉ាលីនបាហាមីនលោកស្រីឈីងឈីងវីអងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអាដាមលោកជំទាវលោកស្រីអង្គពិធីទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសប្បុរសរីករាយដែលបានចូលរួមជាអធិបតីនៅក្នុងពិធីបើកមហាសន្និបាតលើកទី7មិត្តកាយរដ្ឋនារីតំបន់អាស៊ីប៉ាស៊ីហ្វិក Friends of Asia Pacific Wax 5ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី5ដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2023នៅលើទឹកដីអង្គរដ៏ពិសិដ្ឋក្នុងខេត្តសៀមរាបនៃប្រជាណាចក្រកម្ពុជានៅឱកាសដ៏មហារលឹកនេះខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកស្រីបណ្ឌិតជូសិនបាយអនស្ថាបនិកមិត្តកាយរដ្ឋនារីប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកព្រមទាំងគណៈប្រតិភូមិត្តកាយរដ្ឋនារីនៃគ្រប់បណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអាដាមលោកជំទាវលោកស្រីភាពជាតិនិងអន្តរជាតិទាំងអស់ដែលមានវត្តមាននៅក្នុងអង្គពិធីនេះការរៀបចំមហាសន្និបាតលើកទី7មិត្តកាយរដ្ឋនារីតំបន់អាស៊ីប៉ាស៊ីហ្វិកនេះមិនត្រឹមតែជាព្រឹត្តិការណ៍ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកប៉ុណ្ណោះទេតែក៏ជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនិងដ៏មានអត្ថន័យសម្រាប់សមាគមកាយរដ្ឋនារីកម្ពុជាដែលត្រូវបានផ្ដល់ទំនុកចិត្តឲ្យធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតនេះនិងបង្ហាញជូនសមាជិកទាំងអស់នៅការរីកចម្រើនរបស់សមាគមនៅក្រៅម្លប់នៃសុខសន្តិភាពស្ថិរភាពនិងឯកភាពជាតិនៅកម្ពុជាការធ្វើម្ចាស់ផ្ទះនេះក៏ជាបទពិសោធន៍ដ៏សំខាន់សម្រាប់កម្ពុជាក្នុងការត្រៀមធ្វើជាម្ចាស់ផ្ទះមហាសន្និបាតពិភពលោកលើកទី39នៅឆ្នាំ2026របស់សមាគមកាយរដ្ឋនារីពិភពលោកផងដែរឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសមាគមកាយរដ្ឋនារីកម្ពុជាដែលបានចំណាយទាំងកម្លាំងកាយចិត្តរៀបចំមហាសន្និបាតនេះឡើងយ៉ាងអធិកអធមខ្ញុំក៏សូមអរគុណរដ្ឋបាលខេត្តសៀមរាបកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់ពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ដែលបានចូលរួមសហការគ្នាយ៉ាងល្អក្នុងការរៀបចំសណ្ដាប់ធ្នាប់ការពារសន្តិសុខសុវត្ថិភាពធ្វើឲ្យមហាសន្និបាតលើកទី7នេះប្រព្រឹត្តទៅដោយរលូនអង្គមហាសន្និបាតទាំងមូលជាទីមេត្រីបន្ទាប់ពីបានស្ដាប់នៅមតិស្វាគមន៍និងរបាយការណ៍របស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការសមាគមកាយរដ្ឋនារីកម្ពុជាខ្ញុំសូមកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះបេសកកម្មដ៏ថ្លៃថ្លារបស់មិត្តកាយរដ្ឋនារីតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងការលើកកម្ពស់ចលនាកាយរដ្ឋនារីនៅក្នុងតំបន់ក៏ដូចជាការចូលរួមជាមួយសមាគមកាយរដ្ឋនារីពិភពលោកក្នុងការអប់រំបណ្ដុះបណ្ដាលដល់នារីដល់កុមារីយុវតីនិងស្ត្រីវ័យក្មេងឲ្យក្លាយជាអ្នកដឹកនាំដែលប្រកបទៅដោយសមត្ថភាពនិងទំនុកចិត្តខ្ញុំសូមកត់សម្គាល់នៅគុណតម្លៃនៃចក្ខុវិស័យរបស់អគ្គស្នងការសមាគមកាយរដ្ឋនារីកម្ពុជាក្នុងការចង់ឃើញកុមារីយុវតីនិងស្ត្រីវ័យក្មេងកម្ពុជារស់នៅក្នុងសីលធម៌សេរីភាពសមធម៌សេចក្តីថ្លៃថ្នូរនិងមានមោទនភាពចំពោះវប្បធម៌និងអត្តសញ្ញាណរបស់ខ្លួនខ្ញុំក៏សូមគាំទ្រចំពោះមេគាដ៏ត្រឹមត្រូវរបស់សមាគមកាយរដ្ឋកម្ពុជានារីកម្ពុជាដែលសមស្របទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់សមភាព Gender តម្លៃស្ត្រីនិងការវិវត្តសមត្ថភាពយុវជនដែលជាសសរទ្រូងរបស់ប្រទេសជាតិចក្ខុវិស័យនិងមេគាដ៏ខ្ពង់ខ្ពស់ទាំងនេះពិតណាស់ជាអ្វីដែលរដ្ឋាភិបាលកម្ពុជាចង់សម្រេចបានហើយខ្ញុំជឿជាក់ផងដែរថារដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងអស់ក៏សាទរនិងគាំទ្រចំពោះចក្ខុវិស័យនិងគុណតម្លៃរបស់សមាគមកាយរដ្ឋនារីទាំងអស់ដូចគ្នាដែរដូចនេះក្នុងនាមជាប្រមុខរដ្ឋាភិបាលកម្ពុជាខ្ញុំសូមអំពាវនាវដល់គ្រប់រដ្ឋាភិបាលនិងបណ្ដាភាគីពាក់ព័ន្ធទាំងអស់សូមគាំទ្រនិងចូលរួមជាមួយចលនានៃសមាគមកាយរដ្ឋនារីដើម្បីជំរុញឲ្យបេសកកម្មដ៏ថ្លៃថ្លាទាំងនេះសម្រេចបានដោយជោគជ័យអង្គមហាសន្និបាតទាំងមូលជាទីមេត្រី
ខ្ញុំយល់ថាពិភពលោកនឹងកាន់តែសុវត្ថិភាពស្រស់បំព្រងនិងកក់ក្ដៅជាងមុនបើសិនបើស្ត្រីខ្លាយជាអ្នកដឹកនាំកាន់តែច្រើនជាមួយនឹងការគៀបសង្កត់ពីកត្តាផ្សេងៗដូចជាកត្តាប្រពៃណីកត្តាសេដ្ឋកិច្ចកត្តាកង្វះការយល់ដឹងស្ត្រីរាប់លានអ្នកនៅលើពិភពលោកទៅបានរៀបមិនឲ្យទទួលបាននូវឱកាសនៅក្នុងការអភិវឌ្ឍខ្លួនឯងនិងចូលរួមនៅក្នុងសកម្មភាពសង្គមសេដ្ឋកិច្ចឲ្យបានពេញលេញពេញសក្តានុពលរបស់ខ្លួនសម្រាប់ខ្ញុំនេះគឺជាការខាតបង់ដ៏គួរឲ្យសោកស្ដាយនៃមូលធនមនុស្សដែលជាកម្លាំងចលករដ៏រឹងមាំប្រកបដោយចីរភាពសម្រាប់សង្គមជាតិប្រសិនពួកគាត់បានឱកាសពេញលេញដើម្បីឆ្លើយតបទៅនឹងបញ្ហានេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់សមភាព Gender និងការបង្កើនភាពអង់អាចដល់ស្ត្រីនិងក្មេងស្រីនៅគ្រប់វិស័យជាអាទិភាពនៅក្នុងរបៀបវិរៈគោលនយោបាយរបស់ខ្លួនតាមរយៈយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1យើងនឹងពង្រឹងភាពជាពលរដ្ឋនៅក្នុងសង្គមដែលមានអរិយធម៌ខ្ពស់ប្រកបដោយសីលធម៌សមធម៌និងបរិយាបន្នដែលក្នុងនោះស្ត្រីគឺជាស្នូលយើងនឹងជំរុញការចូលរួមរបស់យុវតីក្នុងការកំណត់ជោគវាសនារបស់ប្រទេសជាតិដែលមានសមាគមកាយរិទ្ធិរីនេះជាយន្តការដ៏ចម្បងមួយយើងក៏នឹងបង្កើនឱកាសទទួលបានការអប់រំនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់សិស្សនិស្សិតនារីតាមរយៈការបង្កើនអាហារូបករណ៍និងកម្មវិធីបំប៉ននៅគ្រឹះស្ថានសិក្សាការផ្ដល់កន្លែងស្នាក់នៅការធានាសុវត្ថិភាពនិងការបង្កើនចំនួនគ្រូបង្រៀនជាស្ត្រីការបង្កើនសមមាត្រនៃការចូលរួមរបស់ស្ត្រីឲ្យបានជាអតិបរមានៅក្នុងស្ថាប័នជាតិគ្រប់ថ្នាក់ការពង្រឹងឱកាសការងារនិងការពារសិទ្ធិធ្វើការងាររបស់ស្ត្រីព្រមទាំងការបន្តតម្លើងតួនាទីរបស់ស្ត្រីក្នុងការធ្វើសេចក្តីសម្រេចចិត្តនៅគ្រប់កម្រិតជាដើមការបញ្ញាចិត្តទាំងនេះបានបង្ហាញថារាល់សកម្មភាពដែលសមាគមកាយរិទ្ធនារីពិភពលោកក៏ដូចជាមិត្តកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកបាននឹងកំពុងធ្វើដោយបានគូសបញ្ជាក់មុននេះបន្តិចដោយលោកស្រីបណ្ឌិតជូសិនប៉ៃអនព្រមទាំងសកម្មភាពដែលសមាគមកាយរិទ្ធនារីកម្ពុជាបាននឹងកំពុងអនុវត្តសម្រាប់បានពិតជាបានចូលរួមចំណែកយ៉ាងសំខាន់ដល់ការអនុវត្តគោលនយោបាយថ្នាក់ជាតិរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងន័យនេះក្នុងនាមជានាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាខ្ញុំសូមបញ្ជាក់នៅការគ្រប់គ្រងជាថ្មីម្ដងទៀតចំពោះរាល់សកម្មភាពរបស់សមាគមកាយរិទ្ធនារីពិភពលោកសមាគមកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកនិងមិត្តកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកជាពិសេសសមាគមកាយរិទ្ធនារីកម្ពុជានិងសូមរក្សាស្មារតីនិងសកម្មភាពទាំងនេះបន្តទៀតដើម្បីជួយអប់រំអភិវឌ្ឍសមត្ថភាពសីលធម៌គុណធម៌សុជីវធម៌និងធម៌ពលកុមារីយុវតីឲ្យមានអនាគតល្អនិងក្លាយជាទុនធានមួយដែលចាំបាច់ក្នុងការកសាងប្រទេសជាតិទៅខាងមុខជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យមហាសន្និបាតលើកទី7មិត្តកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកទទួលបានជោគជ័យត្រចះត្រចង់ប្រកបដោយលទ្ធផលជាផ្លែផ្កាតាមការរំពឹងទុកខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកជាពិសេសបារមីក្រុងអង្គរដ៏ពិសិដ្ឋរបស់យើងសូមប្រោះព្រំសពសាធុការពោជ័យមហាបវរប្រសើរជួនចំពោះគណៈប្រតិភូកាយរិទ្ធនារីទាំងអស់សូមបានប្រកបដោយសុខភាពល្អបរិបូរណ៍ជោគជ័យគ្រប់ភារកិច្ចការងារនិងជួបប្រទេសនឹងពោតែប្រាប់ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដីពីអ្នកកំបីគ្លៀតឡើយខ្ញុំសូមប្រកាសបើកមហាសន្និបាតលើកទី7មិត្តកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកចាប់ពីពេលនេះតទៅសូមអរគុណ